ប្រិមត្តជនជនគឺករណីគ្រោះថ្នាក់ចរាចរណ៍មកនេះគឺគាត់ជាអ្នកដើរបាទសម្រាប់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ហើយគាត់រងរបួសក្បាលធ្ងន់ធ្ងរតែម្ដងបាទឥឡូវនេះគឺបើតាមការដឹងមកគឺរជនព្រុសនឹងមែនអូនអូនអូនរជននឹងមែនប៉ះអូនមែនអូនអូនឡាននឹងមែនអូនហ៎ហើយចឡានឡានហ្នឹងមែនអូនប៉ះអូនហ៎ឥឡូវជិះជិះអូនស៊ុតតិចអូនប៉ះអូនមែនឡានហ្នឹងអត់ដឹងគាត់គាត់ថាអត់ដឹងឡានហ្នឹងអូគាត់ដឹងហើយគាត់ដឹងទេគាត់ជិះអីគេអត់ដាមែនអត់ដាគាត់ដាបាទបាទប្រិមត្តទានជួនណាគឺជីវីក្រោយគាត់គឺគាត់អត់ដឹងទេបាទសម្រាប់ការជីវីក្រោយណាអញ្ចឹងគឺគាត់អត់ដឹងបាទហើយរជននេះគឺបើតាមការបញ្ជាក់ថារជនមកប្រុសបាទពណ៌សនេះបាទផ្លាក់លេខរបស់ភ្នំពេញបាទ PAU 8917អត់អីអូនណាមិនបាច់និយាយក៏បានដែរឈឺមាត់ដឹងមាត់មាត់ពុតបាយបាទបាទប្រិមត្តទានជួនយើងមិនដឹងទេហើយសម្រាប់ឡាននេះផ្ទាល់បាទគឺក៏ពិតកាងនៅខាងមុខបន្តិចរួមជាមួយនឹងកញ្ចក់បាទផ្នែកខាងស្ដាប់នោះគឺបែកបាទបែកតែម្ដងបាទហើយបែកនោះសាច់ញាតិបងបងសាច់ញាតិគាត់បែបបងស្រីបកើតហ៎ម៉ែនោះបែកម៉ែដល់មកអីបាទឡានដែរខ្លួនឯងដែរហ៎បាទប្រិមត្តទានជួននេះគឺជាជួនបាទគាត់អង្គុយសិនណាអូនអង្គុយសិនណាជាយើងជាមួយរូបភាពនៃជួនរងគ្រោះបាទប្រិមត្តទានជួនបាទនេះគឺជារូបជួនរងគ្រោះដាក់ដេញគ្នាអរប្រិមត្តទានជនបាទនោះគឺជនរងគ្រោះចំណាយឯម្ចាស់ជនម្ចាស់រជននេះគឺនៅខាងក្នុងនោះបាទហើយក៏មានការយំយំស្រែកតែថាតែគាត់មានការសោកស្ដាយមកគេស្វឹងហើយអ្វីដែលសំខាន់នោះទំនងគាត់នេះគឺស្វឹងទូលបាទទីតាំងនេះតាមបដោយផ្លូវ156បាទជាប់នឹងរបងមន្ទីរពេទ្យលោកសងបាទទីផ្លូវ161បរិស៊ីមកកបាជាតិតើសម្រាប់ខាងនេះគឺជាបាទឥឡូវយើងចាំមើលតិចសិនទៅព្រោះដូចជាតិចតួចតែទេបាទដូចជាមិនអីទេណាអញ្ចឹងអាចអត់ធ្វើការសម្រោះសម្រួលឬមួយក៏ចរចាគ្នាយ៉ាងណាត្រូវបាទអីអាចដើរបានវាមានស្អីបើថាដេកស្លប់ស្ដឹងស្ដឹងមកអាហ្នឹងវាអានេះអាចនិយាយបានទេឥឡូវព្យាបាលបានអីបានស្កេនទៅអស់បានចេញថ្លៃព្យាបាលហើយជាគឺចិត្តរបួសស្នាមខាតការងារហ្នឹងប្រហែលបាទ3-400ដុល្លារអញ្ចឹងទៅវាស្ដាប់យ៉ាងនេះទេធម្មតាបើមនុស្សនិយាយកើតនៅកថាថិតនៅក្នុងសង្គ្រោះបន្ទាន់អាហ្នឹងដឹងមើលទៅអស់បានបាទអញ្ចឹងយើងអត់ដឹងថាវាត្រូវព្យាបាលថ្លៃប្រមាណអាហ្នឹងយើងថតនៅក្នុងការចរឆាគ្នាបន្ថែមបន្តទៀតតែនេះអាមើលទៅថាមិនហ្នឹងលៀងរបួសមិនហ្នឹងដេហ្នឹងអស់ប្រមាណអស់50ដុល្លារអា50ដុល្លារហើយស្កេនស្អាតមួយថ្ងៃទៀតអស់20ដុល្លារទៀតគឺ60ដុល្លារទៀតក៏100ជាងហើយថ្លៃជាមួយចិត្តបន្តទៀតចូលខ្លួនអីចឹងទៅអស់200ទៀតទៅក៏300អីចឹងទៅពីប៉ុណ្្នឹងឯងក៏300ឡាននឹងអត់មានទេបាទក៏ថាគ្មានទេច្រើនណាបាទបើច្រើនដែរទេក៏យកទៅ50រៀលអញ្ចឹងទៅទៀតណាគាត់ចឹងគាត់ពុកគាត់តែកូនចៅខ្ញុំហ្នឹងឯងវាដើរទៅផ្ទះមានតាមហ្នឹងដើរទៅផ្ទះអីឡាននេះក៏
bật đa tam trăm máu hai là cà phê biết này biết cầm là mới là mới nè mới là phải mà chia ra thế bắt đánh kia đánh bốc phá hàng nữa nè đánh bốc ấy bắt đánh kia khóc kia đi đánh bốc mà một đứa kia ra bởi vì tụi tên chôn này đi quý chế chôn rong rô đại quả rong rộng vua hả thầy chôm ở mọt đó nè bà sắp tay bà tên á chia với nhà bà tam chỉ người chất ấy được một cái thời ca nuôi thời ca ấy là lời phụ ở trên khác thẩm đại chia ba ô được một cái mạch là lời đúng hả ba hai chỉ bà ma ôn là không cáp chia ba ôn bỏ ôn mà à đúng ấy nữa à lời tha vân vân bỏ ôn bỏ ma tha ở chung phi kim mà cha chung nó kỳ miên là tập tiếp cái song tới chưa phải chọc đường về chứ ngay còn ai về chứ ngay đó được một cái mạch cô quay xe thì cô ngồi à hướng phải ôn đôi đá việc đôi đá đi bàn tay khỏi thả thả ta thay chi ba lên lại việc mạch à bộ còn là bu thứ hai về và ហើយចូលមកខបតល់របស់ផតស៊ូធីវីបាទពាក់ព័ន្ធទៅនឹងករណីអីបងបញ្ជាក់ម្ដងទៀតបានទេបាទប្រិមត្តគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលបង្កឡើងដោយរថយន្តរបស់ព្រោះនេះគឺបានបុកទៅលើបងប្រុសម្នាក់នេះគឺគាត់ដើរថ្មើរជើងបាទហើយក្រោយពីយើងគាត់ត្រូវបានបញ្ជារត់បាទថាការក៏ដូចជាម្ចាស់រថយន្តនឹងក៏បានខាត់នៃរថយន្តនឹងដែរហើយក៏រថយន្តនឹងគឺសម្បងបកដេកនៅ អត់គ្នាឲ្យគាត់រងរបួសធ្ងន់ដែរបាទបែកមាត់បែកក្បាលហើយម្ចាស់រថយន្តនឹងគឺសម្បងបកដេកនៅរបងមន្ទីរពេទ្យរសងនឹងកំពុងតែយំសោកបាទដល់ឲ្យខ្លួនស្រស់ហើយយ៉ាងម៉េចទេបាទរងពេទ្យហើយមកក៏មិនទេបាទហើយលើនេះគឺមិនទាន់បានធ្វើការចរចាសម្រាប់សម្រួលយ៉ាងណាទេគណៈពេទ្យដែលជួយរងគ្រោះនឹងគឺបានលៀងលបួសនឹងធ្វើការដេជាច្រើនថ្ងៃហើយនឹងក៏បានមកកន្លែងរថយន្តបាទដើម្បីឲ្យភីគីរថយន្តនឹងដោះស្រាយគ្នាបន្តទ
chia trong ba sầm đỏ bạt na rồi mua cái trang mách rồi mua cái mình toàn miếng cá cho trang hết rồi chúng ta vẫn chun chun ít tới được xa tục nơi than có ba khăn tu cớ và làm bây rồi chạm cả đó sai vẫn to tiền thì buồn đi cứ chỉ cả này khổ thật ra cho mui mình sát than là phía cứ bà quân thương ô đây bà ở quân tu chân thì chun bà sầm đỏ cá tu sáng hay giờ mới bỏ mình làm bàn thái chúng tôi gặp sa chun tôi cảm